លោក Hugo Viana បានកំណត់អត្តសញ្ញាណអ្នកជំនួសលោក Pep Guardiola ប្រសិនបើគាត់ចាក់ចេញពី Manchester City ព័ត៌មានរៀងរាល់ម៉ោងដល់មកជួបលោកអ្នកដោយ CSB Sport Official លោក Hugo Viana នឹងជំរុញឲ្យគ្រូបង្វឹករបស់ក្រុម Sporting CP លោក Ruben Amorim នឹងមកជំនួសកន្លែងលោក Pep Guardiola ប្រសិនបើគាត់មកចូលកាន់កាប់តំណែងជានាយកបាល់ទាត់នៅ Manchester City ដែលលោក Tetsiki ក្រុមនឹងលាលែងពីតំណែងជានាយកបាល់ទាត់របស់ Manchester City នៅចុងបញ្ចប់នៃរដូវកាលនេះដែលបានមើលការខុសត្រូវរបស់ក្លឹបអស់រយៈពេល12ឆ្នាំចុងក្រោយនេះយ៉ាងណាមិញគ្រូបង្វឹកសញ្ជាតិអេស្ប៉ាញរូបនេះបានចូលកាន់កាប់តំណែងនេះក្នុងរយៈពេល12ឆ្នាំបន្ទាប់ពីជោគជ័យជាមួយនឹងក្រុមបាសេឡូណាដែលបានជួបជាមួយនឹងលោក Pep Guardiola ក្នុងទីក្រុង Manchester 4ឆ្នាំក្រោយមកបានដើរតួយ៉ាងសំខាន់ក្នុងការនាំយកគ្រូបង្វឹករូបនេះមកក្លឹបប៉ុន្តែនេះនឹងក្លាយទៅជារដូវកាលចុងក្រោយរបស់គាត់នៅក្លឹបជាមួយនឹងការស្វែងរកអ្នកជំនួសផងដែរដែលលោក Viana ត្រូវបានគេគិតថាគឺជាបេក្ខភាពនាំមុខគេជាមួយនឹងកំណត់ត្រាដែលបានរៀបការថាអតីតខ្សែបម្រើរូបនេះនឹងព្យាយាមយកលោក Amorim ទៅជាមួយនឹងគាត់នៅ Premier Leagueដោយកិច្ចសន្យាបច្ចុប្បន្នលោក Pep Guardiola នៅ Manchester City នឹងផុតកំណត់នៅចុងបញ្ចប់នៃរដូវកាលនេះដោយមិនមានការចងអល់បង្ហាញពីគាត់នោះទេឬក្លឹបថាតើគាត់នឹងបន្តការស្នាក់នៅរបស់គាត់នៅក្លឹបនោះអត់នាពេលកន្លងមកអតីតគ្រូបង្វឹកក្លឹប Barcelona រូបនេះបានបញ្ជាក់យ៉ាងច្បាស់ថាវត្តមានរបស់លោក Tetsiki គឺជាកត្តាសំខាន់ក្នុងការសម្រេចចិត្តរបស់គាត់ក្នុងការបន្តកងត្រានៅក្នុងឆ្នាំ2018 2020 និង2022ចំណែកលោក Amorim វ័យ39ឆ្នាំមានកុងត្រាល់ជាមួយនឹងក្លឹប Sporting CP រហូតដល់ឆ្នាំ2026ប៉ុន្តែត្រូវបានក្លឹបនានានៅក្នុង Premier League បានកំណត់គោលដៅចង់បានរូបគាត់របាយការណ៍កំណត់ត្រារបស់លោក Amorim នឹងក្លាយទៅជាជម្រើសម្ដងទៀតដើម្បីឈានជើងចូលជំនួសលោក Pep Guardiola ប្រសិនបើលោក Viana កាន់តួនាទីនៅកំពូលនៃរចនាសម្ព័ន្ធបាល់ទាត់របស់ Man City នៅឆ្នាំក្រោយ